ឯដំប៉ាន់កសលអភិបាលខេត្តត្បូងឃ្មុំបានអញ្ជើញសំណេះសំណាលជាមួយមន្ត្រីរាជការនៃរដ្ឋបាលស្រុកពញាក្រែកក្នុងឱកាសដែលឯដំប៉ាន់កសលអភិបាលនៃគណៈអភិបាលខេត្តត្បូងឃ្មុំនិងឯដំឡុងធៀមប្រធានក្រុមប្រឹក្សាខេត្តត្បូងឃ្មុំបានអញ្ជើញចុះជួបសំណេះសំណាលជាមួយថ្នាក់ដឹកនាំមន្ត្រីរាជការនៃរដ្ឋបាលស្រុកពញាក្រែកខេត្តត្បូងឃ្មុំនាព្រឹកថ្ងៃទី23ខែកក្កដាឆ្នាំ2024នៅបរិវេណសាលាស្រុកពញាក្រែកក្នុងពិធីនោះដែរក៏មានការអញ្ជើញចូលរួមពីឯដំលោកជំទាវអភិបាលរងខេត្តអភិបាលរងស្រុកពញាក្រែកមេឃុំមេប៉ោះនិងអ្នកពាក់ព័ន្ធជាច្រើនរូបនេះឱកាសនោះឯដំប៉ាន់កុសលអភិបាលនៃគណៈអភិបាលខេត្តត្បូងឃ្មុំបានផ្ដល់អនុសាសន៍ល្អៗមួយចំនួនដល់រដ្ឋបាលស្រុកពញាក្រែកដើម្បីយកទៅអនុវត្តឲ្យមានប្រសិទ្ធភាពបន្ថែមទៀតជាពិសេសរក្សាបាននៅសាមគ្គីភាពរួមរំគ្នានិងបំពេញនៅភារកិច្ចការងារភារកិច្ចរបស់ខ្លួនឲ្យបានល្អប្រសើរដើម្បីជួយឲ្យខេត្តត្បូងឃ្មុំទទួលបានភាពរីកចម្រើនជឿនលឿនទៅមុខជាបន្តទៀតជាមួយគ្នានោះឯដំប៉ាន់កុសលអភិបាលខេត្តក៏បានសង្កត់ធ្ងន់ចំពោះបញ្ហាក្មេងទំនើងគ្រឿងញៀនជាពិសេសសារធាតុញៀនប្រភេទថ្មីដែលផលិតផលពីរុក្ខជាតិម្យ៉ាងឈ្មោះថាខាត់ដែលក្រសួងសុខាភិបាលអះអាងថាជារុក្ខជាតិមានផ្ទុកនៅសារធាតុញៀនប្រភេទដែលរដ្ឋាភិបាលយើងហាមឃាត់ក្នុងការដាំនាំចេញនាំចូលនិងប្រើប្រាស់ប្រសិនបើក្នុងភូមិឃុំស្រុករបស់យើងពិនិត្យឃើញថាមានការដាំចាយចាយនិងប្រើប្រាស់ត្រូវធ្វើការចាត់វិធានការភ្លាមៗដោយគ្មានការលើកលែងឡើយនេះឱកាសនោះឯដំអភិបាលខេត្តបានមានប្រសាសន៍បន្ថែមទៀតថាអ្នកសារព័ត៌មានគឺជាកញ្ចក់ដែលឆ្លុះបញ្ចាំងនៅព័ត៌មានពិតក្នុងសង្គមហាមបំភ្លៃព័ត៌មានក្លែងក្លាយឬញុះញង់និងត្រូវធ្វើតាមក្រមសីលធម៌វិជ្ជាជីវៈរបស់ខ្លួនជាប់ជានិច្ចជាមួយគ្នានោះឯដំប៉ាន់កុសលអភិបាលខេត្តបានស្នើឲ្យថ្នាក់ដឹកនាំនិងមន្ត្រីរាជការក្នុងស្រុកមេមត់ទាំងអស់រួមគ្នាគិតរួមគ្នាធ្វើដើម្បីភាពរីកចម្រើនរបស់រដ្ឋបាលស្រុកមេមត់ទាំងមូលពិសេសក្រើនរំលឹកដល់អ្នកពាក់ព័ន្ធទាំងអស់ពីថ្នាក់ខេត្តដល់ភូមិបន្តខិតខំជំរុញការអភិវឌ្ឍក្នុងមូលដ្ឋានឲ្យល្អប្រសើរការពារឲ្យមានសុខដុមរមនាផ្លូវកាយផ្លូវចិត្តដំកល់ទុកនៅផលប្រយោជន៍ប្រជាជនជាធំគួរបញ្ជាក់ផងដែរថាពិធីសំណេះសំណាលនេះធ្វើឡើងក្នុងគោលបំណងដើម្បីបង្កើតឲ្យមានភាពស្និទ្ធស្នាលនិងយល់ពីគ្នាទៅវិញទៅមកពីថ្នាក់ដឹកនាំខេត្តនិងមន្ត្រីរាជការតាមបណ្ដាស្រុកនីមួយៗដោយធ្វើយ៉ាងណាបង្កលក្ខណៈល្អប្រសើរចំពោះកិច្ចការងារផ្សេងៗរបស់រដ្ឋបាលស្រុកនិងរដ្ឋបាលខេត្តត្បូងឃ្មុំរបស់យើង Land Rover នាំចូលនិងចែកចាយផ្ដាច់មុខដោយក្រុមហ៊ុន OMA Cambodia